ម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាសូមប្រាប់ទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនមកផ្លែតបានថាខ្ញុំសប្បាយចិត្តដែលបានជួបអ្នកនៅទីនេះឬក៏ពូមីងអ៊ំលោកយាយលោកតានៅទីនេះបាទនៅថ្ងៃនេះខ្ញុំចង់នាំព្រះបន្ទូលរបស់ព្រះអង្គនាំលោកអ្នកបងប្អូនទៅមើលអ្នកដើរតាមព្រះយេស៊ូវគ្រីស្ទម្នាក់ដែលសំខាន់នៅពេលខ្ញុំនិយាយពាក្យអ្នកដើរតាមគឺខ្ញុំសំដៅទៅលើសិស្សរបស់ព្រះជាម្ចាស់សិស្សរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទឬនៅពេលខ្ញុំនិយាយថាអ្នកដើរតាមខ្ញុំសំដៅទៅលើអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទអ្នកដែលបានយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតព្រះអង្គគាត់ប្រហារតីឲ្យយើងដើរតាមព្រះអង្គមិនមែនគ្រាន់តែជាអ្នកដែលទទួលជឿលើព្រះអង្គហើយគ្រាន់តែយល់ស្របថាព្រះអង្គជាព្រះសង្គ្រោះតែមិនខ្ចីធ្វើអីទាំងអស់គោលបំណងរបស់ព្រះអង្គគឺអស់អ្នកដែលជឿលើព្រះអង្គគឺជាអ្នកដែលដើរតាមព្រះអង្គជាសិស្សរបស់ព្រះអង្គនៅទីនេះមានលោកអ្នកបងប្អូនប្រមាណអ្នកដែលជាអ្នកដែលជឿលើព្រះអង្គបាទបាទអាមែនសូមប្រាប់គ្នាទៅវិញទៅមកថាអ្នកដែលជឿគឺអ្នកដើរតាមបាទខ្ញុំសំដៅអត់លើជឿធម្មតាណាបាទព្រោះក្នុងព្រះគម្ពីរចែងថាសូម្បីតែអរិយសាតាំងក៏ជឿថាព្រះអង្គជាព្រះជាម្ចាស់ដែរបាទអញ្ចឹងភាពខុសប្លែកទៀតរវាងអ្នកជឿហើយនិងអ្នកដែលជឿហើយដើរតាមខុសគ្នាបាទលោកអ្នកបងប្អូនប្រហែលជាធ្លាប់បានឮអំពីខ្សែជីវិតរបស់លោកពេត្រុសលោកពេត្រុសគឺជាសិស្សមួយរូបរបស់ព្រះអង្គជាអ្នកដែលជឿព្រះអង្គជាអ្នកដែលដើរតាមព្រះអង្គដែលខ្សែជីវិតរបស់គាត់មានគ្រាខ្លះក៏និយាយច្រើនពេកជ្រុលគ្រាខ្លះក៏និយាយតត្រូវគ្រាខ្លះក៏បរាជ័យកំសាគ្រាខ្លះក៏ទទួលដឹងពីកំហុសប៉ុន្តែទោះបីជាក្នុងដំណើរជីវិតគាត់ឡើងចុះយ៉ាងម៉េចក៏ដោយលោកពេត្រុសនៅតែជាសិស្សរបស់ព្រះអង្គមួយរូបដែលបានបដិញ្ញាចិត្តដើរតាមព្រះអង្គអស់មួយជីវិតរបស់គាត់រហូតដល់នាទីចុងក្រោយនៃជីវិតរបស់គាត់ផ្ទាល់គាត់ក៏ជាសិស្សម្នាក់ដែលបានអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់គាត់ជាច្រើននិងធ្វើការតាមរយៈជីវិតរបស់គាត់ដើម្បីនាំដំណឹងល្អនៃព្រះរាជរបស់ព្រះជាម្ចាស់ទៅកាន់អ្នកដទៃផ្សេងទៀតទៅកាន់សាសន៍ដទៃទៅកាន់ជនជាតិដទៃផ្សេងទៀតគាត់គឺជាអ្នកដែលនាំដំណឹងល្អជាអនុញ្ញាតឲ្យព្រះអង្គធ្វើការអស្ចារ្យព្រះអង្គបានសម្ដែងការអស្ចារ្យនិងរិទ្ធិបារិហាជាច្រើននៅក្នុងជីវិតរបស់គាត់និងតាមរយៈជីវិតរបស់គាត់ព្រះអង្គធ្វើយ៉ាងដូច្នេះមិនមែនដោយសារគាត់ជាមនុស្សពិសេសប៉ុន្តែព្រះអង្គធ្វើយ៉ាងដូច្នេះដោយសារគាត់គឺជាមនុស្សដែលស្ដាប់បង្គាប់ព្រះអង្គគាត់ជាមនុស្សដែលអនុញ្ញាតឲ្យរបៀបរបស់ព្រះអង្គដំណើរការនៅក្នុងជីវិតរបស់គាត់របៀបរស់នៅរបស់ព្រះអង្គអនុវត្តនៅក្នុងជីវិតរបស់គាត់ហើយការអស្ចារ្យរដ្ឋបាលដែហាបានកើតមានឡើងព្រះអង្គគ្រប់គ្រងកិច្ចការអស់អ្នកដែលធ្វើកិច្ចការស្របតាមបំណងព្រះហឫទ័យព្រះអង្គដូច្នេះការអស់ចាររដ្ឋបាលដែហាជាច្រើនបានកើតឡើងក្នុងជីវិតរបស់គាត់ខ្ញុំនិយាយមកឲ្យខ្លីថាមានទីបន្ទាល់ច្រើនណាស់ដែលយើងអាចសិក្សាបានដែលយើងអាចរៀនបានពីខ្សែជីវិតរបស់លោកពេត្រុសប៉ុន្តែជីវិតរបស់លោកពេត្រុសបើអត់មានបុគ្គលម្នាក់នាំគាត់មកស្គាល់ព្រះអង្គទេគាត់ក៏អត់មានឈ្មោះជាពេត្រុសដែលជាពេត្រុសដែលយើងអាននៅក្នុងព្រះគម្ពីរដែរគាត់ក៏អត់មានរឿងដែលត្រូវដំណើររឿងដែលគេត្រូវយកមកដំណើរគាត់ក៏អត់មានទីបន្ទាល់ដែលខ្ញុំឬក៏លោកអ្នកបងប្អូនឬក៏អ្នកដទៃផ្សេងទៀតលើកយកមកបរៀនដកចេញពីគំរូដំណើរជីវិតនៃអ្នកដើរតាមព្រះអង្គម្នាក់ឈ្មោះពេត្រុសនឹងដែរតាល់តែមានបុគ្គលម្នាក់នេះទើបមានបុគ្គលឈ្មោះពេត្រុសតើតើមានបុគ្គលម្នាក់នេះដែលជាអ្នកណែនាំទើបលោកពេត្រុសអាចមានឱកាសស្គាល់ជាមួយនឹងព្រះអង្គថ្ងៃនេះខ្ញុំចង់ណែនាំលោកអ្នកបងប្អូនទាំងអស់គ្នាមើលខ្សែជីវិតរបស់បុរសម្នាក់ត
ដំណើរជីវិតរបស់បុរសម្នាក់ដែលនាំលោកពេត្រុសឲ្យស្គាល់ព្រះអង្គខ្ញុំចង់អាននៅក្នុងកាន់ព្រះគម្ពីរយ៉ូហានជំពូកទី1ខទី35រហូតដល់40នៅថ្ងៃបន្ទាប់លោកយ៉ូហាននៅទីនោះដដែលហើយមានសិស្សរបស់លោក2នាក់នៅជាមួយលោកផងលោកយ៉ូហានកាលៃនេះមិនមែនជាលោកយ៉ូហានអ្នកនេសាទត្រីមិនមែនជាលោកយ៉ូហានដែលជាអ្នកនេសាទត្រីដែលជាសិស្សរបស់ព្រះអង្គទេលោកយ៉ូហានម្នាក់នេះយ៉ូហានម្នាក់ទៀតនៅក្នុងព្រះគម្ពីរមានយ៉ូហានច្រើនដូចសប្តាហ៍មុនយើងសិក្សាជាមួយនឹងស្ត្រីម្នាក់ឈ្មោះម៉ារីហើយយើងក៏ស្វែងយល់ថាម៉ារីមានច្រើនណាស់នៅក្នុងព្រះគម្ពីរមានរហូតដល់6នាក់អ្នកខ្លះថា5នាក់អ្នកខ្លះថា6នាក់អ្នកខ្លះថា7នាក់បាទប៉ុន្តែបើយើងមើលក្នុងព្រះគម្ពីរយើងក្តោបមកយើងឃើញខ្ទង់ប្រហែលជា6នាក់ដែលច្បាស់ដូច្នេះមានម៉ារីច្រើនប៉ុន្តែតួអង្គផ្សេងផ្សេងពីគ្នាបុគ្គលផ្សេងផ្សេងពីគ្នានៅក្នុងព្រះគម្ពីរដល់ពេលដែលនិយាយលោកយ៉ូហានកាលនេះគឺសំដៅទៅលើលោកយ៉ូហានកូននាងអេលីសាបេតលោកយ៉ូហានដែលធ្វើពិធីជ្រមុជទឹកឲ្យព្រះយេស៊ូវគ្រីស្ទលោកយ៉ូហានម្នាក់នេះគឺជាលោកយ៉ូហានដែលក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានឲ្យលោកយ៉ូហាននេះកើតមុនព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីជាអ្នកដែលរៀបចំផ្លូវថ្វាយទៅដល់ព្រះអង្គលោកយ៉ូហានរូបនេះឯងជាលោកយ៉ូហានដែលពេលដែលព្រះអង្គយាងមកជួបគាត់ហើយព្រះអង្គសុំឲ្យគាត់ធ្វើពិធីជ្រមុជទឹកឲ្យហើយគាត់ជាអ្នកដែលនិយាយថាអូខ្ញុំមិនស័ក្តិសមធ្វើពិធីជ្រមុជទឹកឲ្យលោកទេលោកទេតាដែលស័ក្តិសមធ្វើពិធីជ្រមុជទឹកឲ្យខ្ញុំវិញសូមបីតាស្រាយខ្សែបីជើងជូនលោកខ្ញុំក៏មិនស័ក្តិសមឋានៈនឹងធ្វើកិច្ចការនេះដែរហើយព្រះអង្គថាអត់ទេសូមធ្វើដើម្បីបំពេញស្របតាមសេចក្តីដែលបានចែងនៅក្នុងក្រឹត្យវិន័យព្រះអង្គបានឲ្យលោកយ៉ូហានម្នាក់នេះបានធ្វើពិធីជំនុំទឹកឲ្យព្រះអង្គផ្ទាល់លោកយ៉ូហាននេះក៏មានសិស្សដែរបាទលោកសម្លឹងមើលទៅព្រះយេស៊ូវយាងកាត់នោះមានប្រសាសន៍ថាមើលណោះលោកនេះហើយជាកូនជាមរបស់ព្រះជាម្ចាស់គាត់មានកូនសិស្សគាត់ពីរនាក់នៅជាមួយដែរហើយគាត់ប្រាប់ថាណោះកូនជាមរបស់ព្រះជាម្ចាស់ម្នាក់នឹងកូនជាមរបស់ព្រះជាម្ចាស់កាលសិស្សទាំងពីរបានឮពាក្យនេះគេនាំគ្នាដើរតាមព្រះយេស៊ូវទៅព្រះយេស៊ូវងាកក្រោយទតឃើញអ្នកទាំងពីរដើរតាមព្រះអង្គក៏មានព្រះបន្ទូលសួរថាអ្នកទាំងពីរមករកអ្វីគេទូលព្រះអង្គថារ៉ាប៊ីពាក្យរ៉ាប៊ីនេះប្រែថាលោកគ្រូតើលោកនៅកន្លែងណាគេឃើញព្រះអង្គគេហៅព្រះអង្គថារ៉ាប៊ីរ៉ាប៊ីភាសាអង់គ្លេសឬក៏ភាសាដើមសូសំនៀងរ៉ាប៊ៃប៉ុន្តែក៏មានពាក្យថារ៉ាប៊ីដែររ៉ាប៊ីរ៉ាប៊ៃនេះគឺមានន័យតែមួយទេបាទមានន័យតែមួយនៅក្នុងភាសាដើមដែលបកប្រែថាលោកគ្រូប៉ុន្តែលោកគ្រូនេះមិនមែនលោកគ្រូដែលយើងគ្រាន់ហៅសំគួរមែនទេលោកគ្រូនេះគឺជាលោកគ្រូដែលគាត់មានឋានៈតែងតាំងត្រូវបានគេតែងតាំងជាលោកគ្រូបង្រៀនព្រះបន្ទូលជាលោកគ្រូដែលបង្រៀនក្រឹតវិន័យជាតំណែងដែលមានកិត្តិយសជាតំណែងដែលត្រូវបានទទួលការតែងតាំងយ៉ាងត្រឹមត្រូវដូច្នេះគេហៅព្រះអង្គថារ៉ាប៊ីដែលមានន័យថាលោកគ្រូឬក៏លោកម្ចាស់ក៏បានដែរព្រះអង្គមានព្រះបន្ទូលតបព្រះអង្គមានព្រះបន្ទូលទៅគេវិញថាសូមអញ្ជើញមកអ្នកនឹងបានឃើញគេក៏ទៅឃើញកន្លែងដែលព្រះអង្គគង់នៅហើយគេក៏នៅជាមួយព្រះអង្គនៅថ្ងៃនោះពេលនោះប្រហែលជាម៉ោង4រសៀលក្នុងចំណោមសិស្សទាំងពីរដែលបានឮពាក្យរបស់លោកយ៉ូហានហើយដើរតាមព្រះយេស៊ូវទៅនោះមានម្នាក់ឈ្មោះអង់ដ្រេជាប្អូនរបស់លោកពេត្រុសដូច្នេះលោកអង់ដ្រេគាត់បានឮគ្រូរបស់គាត់ឈ្មោះយ៉ូហានជាអ្នកណែនាំថាមើលណោះ
កូនជាមរបស់ព្រះអម្ចាស់នៅពេលដែលគាត់បានឮពីព្រោះគាត់ទន្ទឹងរង់ចាំព្រះដែលសង្គ្រោះជនជាតិអ៊ីស្រាអែលគាត់ទន្ទឹងរង់ចាំជាយូរគាត់បានឮពាក្យជាច្រើនពីលោកយ៉ូហានខ្ញុំជឿជាក់ថាបើគាត់ជាសិស្សរបស់លោកយ៉ូហានលោកយ៉ូហានធ្លាប់ធ្វើពិធីជាមួយទឹកឲ្យព្រះអង្គគាត់ប្រកាសជាធ្លាប់ឃើញឬគាត់ធ្លាប់ឮឬគាត់ធ្លាប់ដឹងខ្លះប៉ុន្តែនៅថ្ងៃនេះបានមានឱកាសជួបជាមួយនឹងព្រះអង្គបានមានឱកាសឃើញលោកគ្រូដោយផ្ទាល់ដូច្នេះគាត់ចង់ចំណាយពេលជាមួយនឹងលោកគ្រូគាត់ព្យាយាមធ្វើយ៉ាងម៉េចបានស្គាល់លោកគ្រូទោះបីដើរតាមត្រកត្រកពីក្រោយក៏ដោយអ្វីមួយដែលគួរឲ្យចាប់អារម្មណ៍គឺអញ្ចេះគាត់ដើរតាមព្រះអង្គគាត់ចង់សួរព្រះអង្គនៅណាគាត់ចង់ទៅតាមដែរប៉ុន្តែនៅព្រះពីបានចែងថាគាត់នៅទីនោះជាមួយព្រះអង្គប្រហែលជាម៉ោង4រសៀលខ្ញុំអត់ដឹងក៏ពីបានចែងគាត់នៅនោះមួយល្ងាចជាមួយព្រះអង្គគាត់នៅនោះមួយថ្ងៃមួយល្ងាចហើយរហូតទល់ភ្លឺទៀតដើម្បីស្ដាប់ព្រះអង្គខ្ញុំអត់ដឹងខ្ញុំអត់ដឹងទេប៉ុន្តែអ្វីដែលខ្ញុំដឹងគឺគាត់បានស្ដាប់ឮពីព្រះអង្គផ្ទាល់គាត់ប្រហែលជាមានសំណួរច្រើននៅពេលដែលគាត់ជួបព្រះអង្គនៅថ្ងៃនោះនៅល្ងាចដែលនៅអាសៀលដែលគាត់ជួបជាមួយព្រះអង្គនោះខ្ញុំអត់ដឹងថាគាត់បន្តបាយល្ងាចជាមួយព្រះអង្គខ្ញុំអត់ដឹងថាគាត់ជជែកអំពីក្រឹត្យវិន័យរបស់លោកម៉ូសេចែងអំពីម៉េចខ្លះពីព្រះជាម្ចាស់ពីព្រះសង្គ្រោះខ្ញុំអត់ដឹងថាគាត់សិក្សាអីគេខ្លះខ្ញុំអត់ដឹងថាគាត់ជួបជាមួយព្រះអង្គពិភាក្សារឿងអីខ្លះប៉ុន្តែអ្វីមួយដែលខ្ញុំអាចសន្មតខ្លួនឯងខ្ញុំដឹងថាគាត់សួរព្រះអង្គច្រើននៅពេលដែលគាត់ជួបព្រះអង្គគាត់ចង់ដឹងគាត់ចង់ឮពីព្រះអង្គច្រើនពីព្រោះអញ្ចេះនៅក្នុងខបន្ទាប់ជំពូកទី4ចំពូកទី1ខទី41និងខទី42បានចែងថាចេះបន្ទាប់មកគាត់ទៅជួបលោកស៊ីម៉ូនជាបងមុនគេប្រាប់ថាយើងបានរកឃើញយើងបានរកព្រះមេស៊ីឃើញហើយពាក្យមេស៊ីនេះប្រែថាព្រះគ្រីស្ទសំដៅទៅលើព្រះសង្គ្រោះគាត់ក៏នាំលោកស៊ីម៉ូនទៅគាល់ព្រះយេស៊ូវព្រះយេស៊ូវសម្លឹងមើលលោកស៊ីម៉ូនក៏មានព្រះបន្ទូលថាអ្នកឈ្មោះស៊ីម៉ូនជាកូនរបស់លោកយ៉ូហានលោកយ៉ូហាននេះយ៉ូហានមួយផ្សេងទៀតយ៉ូហាននេះមិនមែនយ៉ូហានសិស្សរបស់ព្រះអង្គយ៉ូហាននេះក៏មិនមែនយ៉ូហានដែលធ្វើពិធីជំនុំទឹកមុននឹងឲ្យព្រះអង្គយ៉ូហាននេះគឺយ៉ូហានឪរបស់គាត់ណាការបកប្រែខ្លះថាលោកយូណាស់ប៉ុន្តែនៅខ2នេះបកប្រែថាលោកយ៉ូហានអំណេះនេះតទៅអ្នកត្រូវមានឈ្មោះថាកេផាសពាក្យកេផាសនេះប្រែថាពេត្រុសខ្ញុំចង់ឲ្យលោកអ្នកបងប្អូនថយមួយជំហានហើយពិចារណាបន្តិចជាមួយគ្នាតើលោកអាន់ដ្រេពេលដែលគាត់ជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទផ្ទាល់ពេលដែលគាត់តាមព្រះអង្គឃើញព្រះអង្គឲ្យគាត់តាមហើយគាត់ចង់ដឹងចង់ឮរហូតដល់សួរថាព្រះអង្គគង់នៅឯណារហូតដល់ព្រះអង្គអនុញ្ញាតឲ្យគាត់ទៅជាមួយសូមចាំគ្រាកន្លែងនេះព្រះអង្គអត់ទាន់បានហៅគាត់ព្រះអង្គអត់ទាន់បានអញ្ជើញគាត់មកធ្វើជាសិស្សរបស់ព្រះអង្គនៅឡើយទេប៉ុន្តែគាត់ចង់ដឹងគាត់ចង់ឮគាត់តាមសួរពេលដែលអ្នកដែលតាមសួរព្រះអង្គឲ្យគេមកជាមួយព្រះអង្គហើយខ្ញុំគិតថាគាត់សួរសំណួរច្រើនរហូតដល់គាត់ស្វែងយល់ថាលោកនេះលោកគ្រូម្នាក់នេះដែលគ្រូរបស់ខ្ញុំយ៉ូហានប្រាប់ថាជាជាមជាកូនជាមរបស់ព្រះជាម្ចាស់លោកនេះជាព្រះមេស៊ីមែនលោកនេះជាព្រះសង្គ្រោះមែនលោកនេះជាព្រះដែលដូនតារបស់យើងធ្លាប់បាននិយាយគ្នាជាយូរយារណាស់មកហើយដែលដូនតារបស់យើងធ្លាប់ដំណាលរឿងប្រាប់អំពីព្រះរបស់លោកអាប់រ៉ាហាំលោកអ៊ីសាក់និងលោកយ៉ាកុបអំពីថ្ងៃមួយព្រះអង្គនឹងបញ្ជូនព្រះដែលសង្គ្រោះនឹងមកជួយយើងគាត់ថាថ្ងៃនេះខ្ញុំរកឃើញហើយព្រះអង្គនឹងហើយព្រះអង្គនឹងប្រកាសជាព្រះ
មេស៊ីជាព្រះសង្គ្រោះរបស់យើងដែលយើងរងចាំព្រះគ្រីស្ទដែលយើងរងចាំនឹងជាសំខាន់នៅពេលដែលគាត់បានជួបជាមួយនឹងព្រះអង្គនៅពេលដែលគាត់បានសំណេះសំណាលជាមួយព្រះអង្គដូចខ្ញុំជម្រាបខ្ញុំអត់ដឹងថាគាត់សំណេះសំណាលរឿងអីខ្លះហើយប៉ុន្តែអ្វីដែលខ្ញុំស្មានគឺប្រកាសជាសំណេះសំណាលរឿងព្រះគ្រីស្ទហើយបានជាចង់បញ្ចប់គាត់រត់ទៅប្រាប់បងរបស់គាត់ផ្ទាល់ពេត្រុសគាត់ថាអត់ទេមកស៊ីម៉ូសំទោសឈ្មោះស៊ីម៉ូនពេលនោះមកមកជួបព្រះមេស៊ីដែលខ្ញុំគិតថាយើងរកឃើញហើយព្រះអង្គហ្នឹងហើយម្នាក់ហ្នឹងហើយគាត់នាំមកជួបព្រះយេស៊ូវគ្រីស្ទផ្ទាល់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនពិចារណាមួយគ្នាតើនៅពេលដែលយើងជួបព្រះអង្គតើពេលដែលលោកអ្នកបងប្អូនស្គាល់ព្រះអង្គដំបូងតើលោកអ្នកបងប្អូនរំភើបប៉ុណានៅក្នុងជីវិតរបស់លោកអ្នកពេលដែលលោកអ្នកបងប្អូនមួយចំនួនជួបព្រះអង្គតាមរយៈសិក្សាព្រះបន្ទូលព្រះអង្គលោកអ្នកបងប្អូនមួយចំនួនទៀតជួបជាមួយព្រះអង្គស្គាល់ព្រះអង្គតាមរយៈការដែលលោកអ្នកបងប្អូនសាកមើលអ្នកខ្លះអត់ទាំងជឿព្រះអង្គដំបូងផងសាកមើលជឿព្រះអង្គសាកមើលហើយពេលដែលព្រះអង្គធ្វើកិច្ចការអ្វីមួយយ៉ាងនោះពេលដែលព្រះអង្គបើកសម្ដែងអ្វីមួយយ៉ាងពេលព្រះអង្គឆ្លើយតបអ្វីមួយយ៉ាងដែលគាត់ទន្ទឹងរង់ចាំចិត្តរបស់គាត់រំភើបប៉ុណ្ណាចិត្តលោកអ្នកបងប្អូនរំភើបប៉ុណ្ណាសម្រាប់លោកអាន់ដ្រេនៅពេលដែលគាត់ជួបជាមួយព្រះអង្គហើយគាត់ថាប្រកាសថាមួយហ្នឹងឯងព្រះអង្គហ្នឹងឯងដែលយើងទន្ទឹងរង់ចាំខ្ញុំត្រូវទៅហៅបងខ្ញុំមកពេលដែលព្រះអង្គបានជួបជាមួយនឹងគាត់ពេលដែលគាត់មានឱកាសទទួលការប៉ះពាល់ពីព្រះអង្គមានអ្វីមួយយ៉ាងផ្លាស់ប្រែវិជ្ជមាននៅក្នុងជីវិតរបស់គាត់មានអ្វីមួយយ៉ាងធ្វើឲ្យគាត់ចង់នាំដំណឹងនេះប្រាប់ទៅកាន់អ្នកដែលគាត់ជិតស្និទ្ធជាទីបំផុតដែរលោកអ្នកបងប្អូនព្រះអង្គគាត់ប្រហែលទៅយើងមានជីវិតរស់នៅដោយលោកអាន់ដ្រេដែរបើព្រះអង្គអត់គាត់ប្រហែលទៅព្រះអង្គមិនទុករឿងរបស់លោកអាន់ដ្រេសម្រាប់លោកអ្នកបងប្អូនហើយអ្នកខ្ញុំដើម្បីសិក្សាលោកអាន់ដ្រេជាអ្នកណាជាអ្នកនេសាទជាអ្នកនេសាទត្រីពីអ្នកបងរបស់គាត់ជាអ្នកជំនាញខាងចាប់ត្រីពួកគាត់រស់នៅតំបន់កាលីឡេនៅស្រុកម៉ាដេឡាក៏ក្នុងតំបន់ស្រុកកាលីឡេហ្នឹងដែរសប្តាហ៍មុនយើងសិក្សាអំពីនាងម៉ារីអ្នកស្រុកម៉ាដេឡាហើយស្រុកម៉ាដាឡាបើយើងសិក្សាឲ្យច្បាស់ទៅវាមិនមែនជាស្រុកធំអីទេជាកូនភូមិតូចមួយនៅក្នុងតំបន់កាលីឡេតំបន់កាលីឡេនេះចង់សរៀងបឹងទន្លេសាបយើងដូចនៅបឹងជុំវិញបឹងទន្លេសាបនៅក្នុងតំបន់បឹងកាលីឡេជាកន្លែងតំបន់ដែលគេចាប់ត្រីចាប់អីភូមិម៉ាដាឡានេះជាភូមិអ្នកលក់ត្រីឈ្មោះគេឈ្មោះអ្នកភូមិម៉ាដាឡាគឺសិតចឹងអ្នកលក់ត្រីភ្នាក់ច្រើនអ្នករ៉ូស៊ីលក់ត្រីហ្មងបាទអញ្ចឹងយើងអត់ដឹងថានាងម៉ារីអ្នកស្រុកម៉ាដាឡានេះគេបញ្ជាក់ថាគាត់មកពីស្រុកហ្នឹងមកពីភូមិហ្នឹងភូមិម៉ាដាឡាហ្នឹងកន្លែងម៉ាដាឡានឹងកន្លែងសាកន្លែងអ្នកលក់ត្រីហើយយើងអត់ដឹងថាមុខរបរគាត់អ្នកលក់ត្រីឬមិនអ្នកលក់ត្រីខ្ញុំមិនដឹងទេប៉ុន្តែដឹងមួយសប្តាហ៍មុនយើងសិក្សាមួយគ្នាថាគាត់ជាអ្នកដែលមានធនធានគួរសមក្នុងការដែរចូលរួមជាមួយស្ត្រីដទៃផ្សេងទៀតនិងឧបត្ថម្ភកិច្ចការប៉ុនកិច្ចរបស់ព្រះយេស៊ូវគ្រីស្ទអញ្ចឹងគាត់អ្នកមនុស្សដែរសង្ស័យអ្នកលក់ត្រីតាមមើលមិនដឹងអ្នកលក់ត្រីនេះអ្នកលក់បោះដុំឬមួយអ្នកលក់រាយខ្ញុំអត់ដឹងទេបាទបើគាត់ដឹងថាម៉ារីអ្នកស្រុកម៉ាដាឡានេះមិនមែនអ្នកធម្មតាដែរណាបាទលោកអ្នកបងប្អូនកុំឲ្យយើងយល់ច្រឡំថាអូខ្ញុំប្រហែលជាមិនមែនជាមនុស្សដែលអស្ចារ្យព្រះអង្គប្រហែលជាមិនត្រាស់ហើយខ្ញុំដូចសាវករបស់ព្រះអង្គទុករឿងមនុស្សដែលសាមញ្ញជាទីបំផុតជាមនុស្សដែលទទួលដំណឹងអំពីព្រះអង្គជាមនុស្សដែលចង់ស្វែងយល់ពីព្រះអង្គជាមនុស្សដែលអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតព្រះអង្គអាចធ្វើកិច្ចការបានព្រះអង្គអាចធ្វើកិច្ចការក្នុងជីវិតរបស់គេបានព្រះអង្គអាចធ្វើកិច្ចការតាមរយៈជីវិតរបស់គេបានក្រោយមកទៀតយើងឃើញថាមានជំនួបម្ដងទៀតខ្ញុំអត់ដឹងថាជំនួបនេះជំនួបលើកទី2ឬលើកទី3ឬលើកទី4ទេបាទដឹងថាធ្លាប់ជួបគ្នាពីមុនមករវាងព្រះអង្គលោកពេត្រុសហើយលោកអាន់ដ្រេធ្លាប់ជួបគ្នាម្ដងមុនមកហើយយ៉ាងហោចណាស់ក្រោយមកទៀតនៅក្នុងកាន់ព្រះគម្ពីរម៉ាថាយជំពូកទី4ខទី18ដល់ខទី20បានចែងថាកាលព្រះយេស៊ូវកាលព្រះអង្គយាងទៅតាមឆ្នេរសមុទ្រកាលីឡេតាមពិត
សមុទ្រនេះវាបឹងធំបាទបឹងធំវាមិនមែនជាសមុទ្រទេប៉ុន្តែវាជាបឹងធំព្រះអង្គទតឃើញបងប្អូន2នាក់ជាអ្នកនេសាទកំពុងតែបងសំណាញ់គឺលោកស៊ីម៉ូនហៅពេត្រុសព្រះអង្គឃើញស៊ីម៉ូនហៅពេត្រុសដែលអ្នកដែលព្រះអង្គដូរឈ្មោះបាទនិងអង់ដ្រេជាប្អូនរបស់គាត់ព្រះអង្គមានព្រះបន្ទូលទៅកាន់គេថាសូមអញ្ជើញមកតាមខ្ញុំខ្ញុំនឹងតាំងអ្នកឲ្យនេសាទមនុស្សវិញអ្នកទាំងពីរក៏ទុកសំណាញ់នៅទីនោះភ្លាមរួចដើរតាមព្រះអង្គទៅលោកអ្នកបងប្អូននៅពេលដែលគាត់បានជួបជាមួយព្រះអង្គនៅពេលដែលគាត់បានផ្ដោះផ្ដងជាមួយព្រះអង្គហើយនៅពេលដែលព្រះអង្គអញ្ជើញគាត់ឲ្យដើរតាមព្រះអង្គពីរអ្នកគាត់អត់ស្ទាក់ស្ទើរពីរអ្នកគាត់អត់មានរេរាពីរអ្នកគាត់ជ្រើសរើសដើរតាមព្រះអង្គពួកគាត់ពីរអ្នកជ្រើសរើសឆ្លើយតបការអញ្ជើញរបស់ព្រះអង្គដើម្បីឲ្យคลายទៅជាសិស្សរបស់លោកគ្រូរបស់រ៉េប៊ីហើយរ៉េប៊ីមានន័យថាជាអ្នកដែលបង្រៀនសិស្សឲ្យមានលក្ខណៈដូចខ្លួនពីរអ្នកគាត់ត្រៀមឆ្លើយតបការត្រាស់ហៅឆ្លើយតបការអញ្ជើញរបស់ព្រះអង្គដើម្បីដើរតាមព្រះអង្គដើម្បីរៀនពីព្រះអង្គដើម្បីឲ្យមានលក្ខណៈដូចព្រះអង្គផ្ទាល់លោកអ្នកបងប្អូនខ្ញុំចង់ឲ្យលោកអ្នកបងប្អូនគិតពិចារណារឿងមួយនៅពេលដែលព្រះយេស៊ូវគ្រីស្ទបានត្រាស់ហៅពួកសិស្សរបស់ព្រះអង្គហើយមានគ្រាមួយព្រះអង្គអធិដ្ឋានឲ្យពួកគេហើយបន្ទាប់មកក្នុងព្រះគម្ពីរបានចែងថាព្រះអង្គអធិដ្ឋានឲ្យសិស្សដទៃទៀតដែលមិននៅជាមួយព្រះអង្គប៉ុន្តែដែលជាសិស្សរបស់ព្រះអង្គដែលនឹងជឿលើព្រះអង្គតាមរយៈពួកគេស្ដាប់ពាក្យខ្ញុំម្ដងទៀតឲ្យតណាព្រះអង្គអធិដ្ឋានឲ្យសិស្សរបស់ព្រះអង្គដែលអត់មានវត្តមាននៅជាមួយព្រះអង្គហើយនឹងសិស្សទាំង12រូបរបស់ព្រះអង្គនេះប៉ុន្តែព្រះអង្គអធិដ្ឋានឲ្យគេមុនព្រះអង្គមានព្រះបន្ទូលថានឹងមានសិស្សដែលកើតចេញពីពួកគេហើយព្រះអង្គអធិដ្ឋានឲ្យពួកសិស្សដែលអត់ទាន់មានវត្តមានជាសិស្សនៅឡើយនៅជាមួយពួកគេសម័យនោះមានន័យថាម៉េចមានន័យថាព្រះអង្គដឹងថាពួកគេនឹងបង្កើតសិស្សពួកគេនឹងបង្កើតផលផ្លែពួកគេនឹងនាំអ្នកដទៃផ្សេងទៀតឲ្យคลายទៅជាសិស្សរបស់ព្រះអង្គដែររាប់ដូចជាសិស្សមួយក្នុងចំណោមនោះដែរដែលមានតម្លៃដល់ព្រះអង្គអធិដ្ឋានឲ្យពួកគេដែរលោកអ្នកបងប្អូនជ្រាបអត់លោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងសម័យនោះអត់ទេដែរព្រះអង្គអធិដ្ឋានឲ្យពួកសិស្សរបស់ព្រះអង្គតល់អត់ប៉ុន្តែព្រះអង្គអធិដ្ឋានឲ្យសិស្សរបស់ព្រះអង្គដែលអត់ទាន់ដែលអត់មានវត្តមាននៅទីនោះប៉ុន្តែជាសិស្សដែលនឹងកើតចេញពីសិស្សរបស់ព្រះអង្គលោកអ្នកបងប្អូនដឹងដែរឬក៏អត់ថាលោកអ្នកបងប្អូនហើយនឹងខ្ញុំមកដល់សម័យនេះយើងជាលទ្ធផលនៃការផ្សាយនឹងល្អចេញពីពួកសិស្សរបស់ព្រះអង្គពីចំនួននោះមិនដឹងជាប្រមាណរាប់សិបចំនួនបានមកដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំលោកអ្នកបងប្អូនឃើញផលផ្លែនៃការដែលពួកគាត់សម្រេចចិត្តដើរតាមព្រះអង្គដែរឬក៏អត់លោកអ្នកបងប្អូនជ្រាបដែរឬក៏អត់ថាព្រះអង្គឲ្យតម្លៃលោកអ្នកបងប្អូនហើយនឹងខ្ញុំជាសិស្សរបស់ព្រះអង្គដែរព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលបានទទួលការសង្គ្រោះដោយព្រះលោហិតរបស់ព្រះអង្គឲ្យคลายទៅជាអ្នកដែលដើរតាមព្រះអង្គបើឲ្យคลายទៅជាអ្នកដែលដើរតាមព្រះអង្គព្រះអង្គក៏គាត់បានទៅឲ្យយើងសិក្សាពីខ្សែជីវិតរបស់លោកអង់ដ្រេដើម្បីឲ្យយើងអាចរៀនដើរតាមបានលោកអង់ដ្រេសម្រេចចិត្តថាគាត់ជាអ្នកដែលដើរតាមព្រះអង្គលោកអង់ដ្រេសម្រេចចិត្តថាទោះបីជាមុខរបរខ្ញុំយ៉ាងម៉េចក៏ដោយប៉ុន្តែខ្ញុំនឹងរស់នៅដើម្បីថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ខ្ញុំនឹងរស់នៅរៀនតាមលោកគ្រូរបស់ខ្ញុំហើយមានលក្ខណៈដូចលោកគ្រូរបស់ខ្ញុំពេលដែលគាត់បានទទួលទំនាក់ទំនងជាមួយព្រះអង្គទទួលការប៉ះពាល់ពីព្រះអង្គគាត់នាំដំណឹងល្អនេះទៅកាន់បងរបស់គាត់ដែរនៅក្នុងក្រមជំនុំជីវិតថ្មីយើងជឿថាបុព្វហេតុដែលព្រះបានដាក់ឲ្យយើងមានរូបរាងឲ្យយើងមានកិច្ចការដែលយើងធ្វើជាមួយគ្នាជាសហគមន៍នៃគ្រួសារនេះឲ្យក្លាយជាសហគមន៍នៃគ្រួសារមួយដែលពោពេញដោយសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ជាសហគមន៍មួយដែលនាំមនុស្សឲ្យថ្វាយសេរីរុងរឿងទៅដល់ព្រះអង្គនៅពេលដែលយើងរួមរស់ជាមួយគ្នាជាសហ
គមជាសិស្សដែលមានសេចក្តីស្រឡាញ់របស់ព្រះអង្គដើម្បីឲ្យអ្នកដទៃផ្សេងទៀតចូលក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនទាំងអស់គ្នាលោកអាន់ដ្រេពេលដែលគាត់បានជួបជាមួយព្រះអង្គហើយគាត់បាននាំអ្នកដទៃផ្សេងទៀតដែលជិតស្និទ្ធជាងគេបំផុតគឺបងប្រុសរបស់គាត់បង្កើតនាំបងប្រុសរបស់គាត់ឲ្យមកជួបជាមួយនឹងព្រះអង្គដែរលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាសិស្សរបស់ព្រះអង្គបើព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងកុំលាក់ទុកបើព្រះអង្គធ្វើការព្រះអង្គបើកសម្ដែងអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់យើងឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះអង្គជាព្រះមេស៊ីព្រះអង្គគឺជាព្រះគ្រីស្ទព្រះអង្គគឺជាព្រះសង្គ្រោះព្រះអង្គគឺជាព្រះដែលធ្វើការអស្ចារ្យក្នុងជីវិតរបស់ខ្ញុំកុំលាក់ទីបន្ទាល់របស់យើងនាំទីបន្ទាល់របស់យើងប្រាប់អ្នកដែលជិតស្និទ្ធជាងគេបំផុតរបស់យើងដូចលោកអាន់ដ្រេបានដែរឬក៏អត់អាចនាំគាត់ឲ្យមកជួបព្រះយេស៊ូវគ្រីស្ទបានដែរឬក៏អត់លោកអ្នកបងប្អូនមិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលព្យាយាមបំផ្លាស់បំប្រែជីវិតរបស់នរណាម្នាក់ទេអត់ទេទូនីតិរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគឺនាំគេមករកព្រះអង្គនាំគេមកជួបព្រះអង្គលោកអាន់ដ្រេគាត់នាំបងគាត់គាត់ថាយោងតាមបទពិសោធន៍របស់គាត់យោងតាមការសន្ទនារបស់គាត់យោងតាមអ្វីដែលគាត់ឮលោកនឹងជាព្រះគ្រីស្ទខ្ញុំចង់នាំបងទៅជួបដែរលោកអ្នកបងប្អូនអាចធ្វើនេះបានដែរឬក៏អត់យោងតាមអ្វីដែលខ្ញុំសិក្សាយោងតាមបទពិសោធន៍ផ្ទាល់ខ្លួននៃជីវិតរបស់ខ្ញុំយោងតាមកិច្ចការដែលព្រះអង្គធ្លាប់ធ្វើក្នុងជីវិតរបស់ខ្ញុំខ្ញុំចង់នាំអ្នកឲ្យស្គាល់ព្រះគ្រីស្ទដែរពេលដែលមនុស្សចូលក្នុងប្រវត្តិមានរបស់ព្រះអង្គពេលដែលមនុស្សបានមានឱកាសឮព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះអង្គទេដែលជាអ្នកបំផ្លាស់បំប្រែចិត្តរបស់គេព្រះអង្គទេដែលជាអ្នកដែលឃើញលោកពេត្រុសឲ្យព្រះអង្គប្រាប់ថាអ្នកឈ្មោះគេផាសដែលមានន័យថាពេត្រុសអ្នកឈ្មោះពេត្រុសព្រះអង្គទេដែលជាអ្នកបំផ្លាស់បំប្រែអត្តសញ្ញាណរបស់គេព្រះអង្គទេដែលជាអ្នកដែលធ្វើការនៅក្នុងជំរៅដួងចិត្តរបស់ពួកគេចុងក្រោយពីអ្នកគាត់ឆ្លើយតបការត្រាស់ហៅរបស់ព្រះអង្គស្របតាមអ្វីដែលព្រះអង្គជឿនៅពេលដែលគាត់បានដើរតាមព្រះអង្គគាត់ដើរតាមទាំងស្រុងនៅពេលដែលលោកអាន់ដ្រេបានទទួលជឿលើព្រះអង្គលោកអាន់ដ្រេគាត់មិនមែនជឿព្រះអង្គម្នាក់ឯងនាំទាំងបងរបស់គាត់បើយើងសិក្សាក្នុងព្រះគម្ពីរគាត់មានដំណើររឿងជាច្រើនដែលយើងអាចសិក្សាពីគាត់បានដែលយើងអាចរៀនសូត្រពីគាត់បានចំណុចទី1ដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចាំលោកអាន់ដ្រេជាមនុស្សដែលចង់ស្គាល់ព្រះអង្គគាត់មានបំណងចិត្តចង់ស្គាល់ព្រះអង្គគ្រាន់តែឃើញលោកយ៉ូហានប្រាប់ថានេះជាកូនជាមលោកនេះជាកូនជារបស់ព្រះជាម្ចាស់គាត់ចង់ដឹងគាត់តាមពីក្រោយសួរលោកនៅណាហើយចំណាយពេលជាមួយព្រះអង្គតែយើងមានលក្ខណៈចង់ដឹងចង់ឮព្រះបន្ទូលព្រះអង្គដូចលោកអាន់ដ្រេដែរឬក៏អត់ព្រះអង្គគាត់ប្រទៅយើងមានលក្ខណៈដូចលោកអាន់ដ្រេជួបជាមួយព្រះអង្គហើយនាំអ្នកដទៃផ្សេងទៀតមកគាល់ព្រះអង្គដែរមកស្គាល់ព្រះអង្គដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលកិច្ចការមួយចំនួននៅក្នុងខ្សែជីវិតរបស់លោកអាន់ដ្រេលោកអាន់ដ្រេគាត់គឺជាមនុស្សម្នាក់ជាសិស្សម្នាក់ដែលឆ្លងកាត់ទុកលំបាកដូចសិស្សដទៃផ្សេងៗទៀតដែរគេជួបឧបសគ្គយ៉ាងម៉េចគាត់ក៏ជួបដែរតែគាត់នៅឈររឿងមមតដែរលោកអាន់ដ្រេគាត់គឺជាសិស្សរបស់ព្រះអង្គម្នាក់ដែលជ្រើសរើសធ្វើអីមួយយ៉ាងដែលពេលដែលព្រះអង្គប្រើគាត់ឲ្យធ្វើអីមួយប្រើសិស្សឲ្យធ្វើអីមួយគាត់ធ្វើអស់វិលទ្ធភាពរបស់គាត់ចង់ធំដុំក៏ដោយចង់មិនធំដុំក៏ដោយយ៉ាងហោចណាស់គាត់ធ្វើតាមសូមប្រាប់គ្នាទៅវិញទៅមកថាយ៉ាងហោចណាស់គាត់ធ្វើតាមមានគ្រាមួយនៅក្នុងការព្រះគម្ពីរយ៉ូហានចំពុកទី6បានចែងអំពីពេលដែលព្រះអង្គធ្វើការអស្ចារ្យហើយព្រះអង្គផ្ដល់អាហារឲ្យមនុស្សប្រុស 5,000 នាក់ឲ្យមនុស្សប្រុស 5,000 នាក់នេះមិនមែនសម្ដៅលើតែមនុស្សប្រុសហើយមនុស្សស្រីហើយនិងកូនក្មេងអត់ឲ្យទេណាមែនទេគាត់ចង់និយាយថានៅក្នុងចំណោមហ្នឹងប្រពៃណីគេសម័យនោះគឺគេរាប់មនុស្សប្រុសប្រហែលជាគេរាប់មេគ្រួសារណាប្រមាណគ្រួសារប្រមាណមនុស្សប្រុស
ចឹងប្រហែលមនុស្សប្រុសគេអាចដឹងថាប្រាក់ផែប្រហែលគ្រួសារបើយើងដឹងក្នុងនោះមានទាំងស្ត្រីហើយមានទាំងក្មេងៗដែរពេលមួយដែលព្រះអង្គលបងលោចិត្តសិស្សរបស់ព្រះអង្គព្រះអង្គមានព្រះបន្ទូលទៅកាន់សិស្សរបស់ព្រះអង្គលោកភីលីបប្រាប់គេថាប្រាប់ពួកសិស្សថាឲ្យចេញទៅហើយទៅរកអីឲ្យគេហូបលោកភីលីបម្នាក់នេះក៏ជាសិស្សរបស់ព្រះអង្គរស់នៅតំបន់កាលីលេជាមួយគ្នាដែរខ្ញុំសង្ស័យថាគាត់ជាអ្នកនេសាទដូចគ្នាដែរប៉ុន្តែពេលដែលព្រះអង្គប្រាប់ពួកសិស្សលោកភីលីបដែលក្នុងព្រះគម្ពីរចែងថាក្រោយមកទៀតគាត់ជាអ្នកដែលផ្សាយដំណឹងល្អដែលមានអំណោយទានខ្លាំងហើយព្រះអង្គធ្វើការអស្ចារ្យខ្លាំងមែនទែនក្នុងជីវិតរបស់គាត់ព្រះអង្គផ្ដល់កម្លាំងឲ្យគាត់លើសពីសមត្ថភាពរបស់គាត់ដែលអាចធ្វើបានរត់តាមអទេសេះនាយទាហានម្នាក់របស់ប្រទេសអេស៊ូពីដើម្បីផ្សាយដំណឹងល្អសួរគេយល់លោកយល់អ្វីដែលលោកពងអានអត់ពយល់គេឲ្យគេរត់តាមអទេសេះគេអត់ហត់ហើយគេអញ្ជើញឡើងជិះអទេសេះពយល់គេបានទទួលជឿលោកព្រះអង្គទទួលពិធីជាមួយទឹកហើយក្រោយមកទៀតព្រះអង្គបានដកលោកភីលីបដោយការអស្ចារ្យរត់បាទឯហាទីមផុតព្រះអង្គយើងនិយាយមកគ្នាថាព្រះអង្គជប់គាត់ចេញពីកន្លែងហ្នឹងហើយជប់គាត់ដាក់នៅកន្លែងផ្សេងវិញព្រះអង្គដកគាត់ពេលគាត់ទទួលធ្វើទីមួយទឹកហើយគាត់បាត់ខ្លួនមកហើយតបមកក្នុងព្រះពីចាយថាគាត់លិចនៅមកកន្លែងទៀតនៅក្នុងទីក្រុងមួយផ្សេងទៀតព្រះអង្គធ្វើការអស្ចារ្យមែនទែនក្នុងជីវិតរបស់គាត់គាត់គឺជាអ្នកដែលផ្សាយដំណឹងល្អគាត់ជាអ្នកដែលជួយចិត្តនាំដំណឹងល្អទៅកាន់អ្នកដទៃតាមរបៀបមួយដ៏អស្ចារ្យពីព្រោះនៅពេលដែលគាត់ឆ្លើយតបការត្រាស់ហៅព្រះអង្គជំរុញកម្លាំងពីក្រោយព្រះអង្គធ្វើការអស្ចារ្យពីក្រោយសិស្សរបស់ព្រះអង្គប៉ុន្តែនៅគ្រានេះនៅគ្រាមួយនេះពេលដែលព្រះអង្គប្រាប់ពួកសិស្សថាចេញទៅហើយរកម្ហូបឲ្យគេហូបលោកភីលីបចាប់ដាំកណនីភ្លាមហ្មងគាត់ប្រើខួរក្បាលរបស់គាត់ឡូស៊ីករបស់គាត់គាត់កណនីថាថវិការបស់យើងស្ដួយស្ដើងហើយថាការយើងសួយស្ដាងមានតែប៉ុណ្្នឹងហើយទៅទិញម្ហូបឲ្យគ្រាន់តែសុំបីតែមនុស្សប្រុស 5,000 នាក់ហើយអត់តាន់រាប់កុមារហើយនឹងស្ត្រីផងអូព្រះអង្គកាត់ទេធ្វើចាំកាត់ទេទៅមិនរួចទេហើយគាត់បានមានប៉ុន្តែគាត់មិនមែនជាអ្នកដែលធ្វើអីមិនរួចហើយអត់មានចម្លើយឯគាត់ព្យាយាមដាក់សំណើសុំទៅកាន់ព្រះអង្គមួយវិញនៅរបៀបដែលល្អប្រសើរបំផុតដើម្បីដោះស្រាយបញ្ហារបស់ព្រះអង្គព្រោះព្រះអង្គជាអ្នកប្រាពួកសិស្សឲ្យផ្ដល់អាហារទៅកាន់គេគាត់ឆ្លើយទៅតាមកាន់ព្រះអង្គវិញតបទៅកាន់ព្រះអង្គវិញថាយើងធ្វើអត់កើតទេដោយសារចំនួនធនធានរបស់យើងវាមានកម្រិតធនធានរបស់យើងគឺมันអាចគ្រប់ទេគាត់អត់អាចធ្វើអីបានជាមួយនឹងធនធានដែលយើងមានដើម្បីឆ្លើយតបការត្រាស់ហៅរបស់ព្រះអង្គឬបំពេញកិច្ចការដែលព្រះអង្គបញ្ជាដើម្បីឲ្យធ្វើក្នុងព្រះគម្ពីរចែងថាចេះព្រះអង្គមានព្រះបន្ទូលយ៉ាងដូច្នេះដើម្បីលបងលោមើលចិត្តរបស់ពួកគេតែប៉ុណ្ណោះពីព្រោះព្រះអង្គជ្រាបនៅអ្វីដែលព្រះអង្គត្រូវធ្វើរួចហើយលោកភីលីបពេលដែលព្រះអង្គប្រើទំហំកិច្ចការងារវាធំចំនួនមនុស្សវាច្រើនមិនអាចបំពេញតម្រូវការគេបានចម្លើយរបស់គាត់គឺអត់ទេអត់អាចទេរបៀបដែលល្អបំផុតគឺគេដោះស្រាយបញ្ហារៀងៗខ្លួនអ្នកណាទៅភូមិណាទៅភូមិនឹងវិញទៅភូមិចិត្តនឹងមានគេលក់ដូរដែរទៅហូបទៅល្អជាងណាជាជាងយើងជាអ្នកដែលទួលខុសត្រូវប៉ុន្តែសម្រាប់សិស្សរបស់ព្រះអង្គម្នាក់ទៀតឈ្មោះអង់ដ្រេគាត់ធ្វើខុសពីលោកភីលីបសិស្សរបស់ព្រះអង្គម្នាក់សុទ្ធសឹងមានផ្នែកដែលសំខាន់ៗផ្នែកដែលល្អរបស់គេផ្នែកខ្លាំងរបស់គេប៉ុន្តែសិស្សរបស់ព្រះអង្គម្នាក់ក៏មានផ្នែកដែលទន់ខ្សោយហើយយើងអាចរៀនបានទាំងអស់ហើយយើងក៏មិនបន្ទោសអ្នកណាទាំងអស់ពីព្រោះយើងដូចគេដែរសូមប្រាប់ទៅកាន់អ្នកជិតខាងលោកអ្នកបងប្អូនថាខ្ញុំដូចគាត់ដែរហ្នឹងគ្រាខ្លះយើងធ្វើបានល្អគ្រាខ្លះទៀតយើងធ្លាក់ទឹកម្ដងម្កាលដែរតែអរគុណព្រះអង្គព្រះអង្គជួយលើកយើងចេញពីផុកមកវិញអរគុណព្រះអង្គទៅយើងមានបងប្អូនរួមជំនឿដតីផ្សេងទៀតលើកទឹកចិត្តយើងរុញយើងត្រឡប់មកវិញដែរយើងក៏អត់ខុសពីពួកគាត់ប៉ុន្មានដែរលោកអង់ដ្រេ
គាត់ជ្រើសរើសកិច្ចការអ្វីមួយយ៉ាងដែលប្លែកខុសពីសិស្សដទៃផ្សេងទៀតពេលដែលព្រះអង្គប្រើពេលដែលព្រះអង្គបញ្ជូនដើម្បីឲ្យយើងធ្វើកិច្ចការមួយដែលហួសពីសមត្ថភាពហួសពីធនធានដែលយើងអាចធ្វើបានអាចផ្គត់ផ្គង់បានគាត់ជ្រើសរើសធ្វើអីមួយយ៉ាងគាត់ជ្រើសរើសទៅដើររកមើលអាហារទោះបីជាគាត់ដឹងថារកបានប្រមាណប្រមូលបានប្រមាណប៉ុន្តែយ៉ាងហោចណាស់គាត់ធ្វើអីមួយយ៉ាងនៅក្នុងការប្រកបពីនេះបានចែកថាចេះមានសិស្សម្នាក់ឈ្មោះអង់ដ្រេជាប្អូនរបស់លោកពេត្រុសប្អូនរបស់លោកស៊ីម៉ូនពេត្រុសទូលព្រះអង្គថានៅទីនេះមាននៅទីនេះក្មេងប្រុសម្នាក់មាននំប៉័ង5ដុំនិងត្រីតូចៗ2កន្ទុយប៉ុន្តែបើមានប៉ុណ្ណឹងម្ដេចនឹងឲ្យគ្រប់សម្រាប់មនុស្សដ៏ច្រើនយ៉ាងនេះគាត់ខ្លួនឯងគាត់ក៏ឆ្ងល់ដែរគាត់ខ្លួនឯងគាត់ក៏អត់ដឹងថាត្រូវធ្វើម៉េចទេពីព្រោះព្រះអង្គគាត់បានប្រាប់ថាទៅហើយចាំព្រះអង្គពះហុគុណអត់ព្រះអង្គបានឲ្យពុកមាននឹងផងព្រះអង្គគាត់ប្រាប់ថាទ្រមហូបហើយឲ្យគេហូបគាត់ចេញទៅមែនគាត់ធ្វើអីមួយយ៉ាងហើយគាត់ទៅគាត់ជួបក្មេងប្រុសម្នាក់មានត្រី15នំប៉័ង5ដុំហើយត្រីតូចពីរកន្ទុយមែនត្រីងៀតអាប្រភេទត្រីស្ដោអាធំទៀតណាត្រីងៀតតូចពីរកន្ទុយយកមកឲ្យព្រះអង្គយកមកគាល់ព្រះអង្គវិញទាំងប្រាប់ព្រះអង្គថាខ្ញុំរហូតបានប៉ុណ្ណឹងប៉ុនមិនដឹងជិះត្រូវធ្វើម៉េចទេបើមនុស្សច្រើនយ៉ាងហ្នឹងទៅហើយមិនដឹងធ្វើម៉េចបានគ្រប់ទេទោះបីគាត់អត់ដឹងក៏ដោយហើយនងព្រះគម្ពីរប្រាប់ថាគាត់អត់ដឹងព្រះគម្ពីរប្រាប់ថាគាត់អត់ដឹងថាព្រះអង្គនឹងធ្វើអីទៀតប៉ុន្តែអ្វីដែលគាត់ដឹងគឺយ៉ាងហោចណាស់ខ្ញុំមានប៉ុណ្ណេះព្រះអង្គយ៉ាងហោចណាស់ទូបង្គំមានប៉ុណ្ណេះនាំមកកាន់លោកគ្រូវិញអីលោកគ្រូគិតម៉េចឥឡូវបើមានប៉ុណ្ណឹងគាត់នាំអ្វីដែលគាត់អាចរកបានគាត់នាំនៅអ្វីដែលគាត់អាចធ្វើបានមកកាន់ព្រះអង្គដើម្បីចូលរួមចំណែកនៅក្នុងកិច្ចការព្រះរាជរបស់ព្រះជាម្ចាស់ដើម្បីចូលរួមចំណែកនៅក្នុងការឆ្លើយតបទៅកាន់បទបញ្ជារបស់ព្រះអង្គលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យចេញទៅប្រកាសសាសន៍ព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំចូលរួមចំណែកនៅក្នុងកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើនៅក្នុងសហគមន៍គ្រួសាររបស់ជីវិតថ្មីមួយនេះព្រះអង្គត្រាស់ហៅយើងឲ្យរួមដំណើរជាមួយគ្នាក៏ប៉ុន្តែលោកអ្នកបងប្អូនហើយនឹងខ្ញុំមួយចំនួនអាចនឹងគិតដូចខ្ញុំដែរខ្ញុំពីមុនក៏ខ្ញុំធ្លាប់គិតចឹងដែរអ្វីដែលជាចំណែករបស់ខ្ញុំមានតិចតួចបំផុតខ្ញុំដឹងថាមតណកដូចបើយើងដាក់ទឹកវិញមតណកចូលសមុទ្រចឹងអត់អាចបកកលោកបានមកប៉ឹកហើយអស់អាលីងហើយបើខ្ញុំមានប៉ុណ្ណឹងទៅនាំការផ្លាស់ប្រែវិជ្ជមាននាំឲ្យជីវិតរបស់មនុស្សបានទទួលការផ្លាស់ប្រែឲ្យមនុស្សមានសេចក្តីសង្ឃឹមអាម៉េចលោកគ្រូព្រះអង្គបើខ្ញុំមានប៉ុណ្ណឹងប៉ុន្តែលោកអ្នកបងប្អូនគំរូរបស់លោកអង់ដ្រេដែលជាសិស្សរបស់ព្រះអង្គដែលព្រះអង្គទុកគំរូឲ្យគាត់ដើម្បីដើរតាមយើងរៀនហើយយើងដើរតាមទោះបីជាគាត់ទៅរកបានតិចតួចគាត់ធ្វើទោះបីជាព្រះអង្គមានព្រះបន្ទូលថាឥឡូវចេញទៅប្រកាសសាសនាំមនុស្សគ្រប់ទាំងសាសឲ្យធ្វើជាសាសបើឆ្នាំនេះយើងរកបានតែម្នាក់នាំគាត់ឲ្យស្គាល់ព្រះអង្គនាំគាត់មកគាល់ព្រះអង្គនាំគាត់ឲ្យមកសិក្សាពីព្រះបន្ទូលព្រះអង្គហើយនាំឲ្យគាត់ផ្លាស់ប្រែទទួលជឿលើព្រះអង្គទោះបីជាម្នាក់ប្រយ័ត្នហោចណាស់ជាថាព្រះអង្គទូបង្គំឬព្រះអង្គខ្ញុំម្ចាស់នាងខ្ញុំម្ចាស់បានតែមួយហ្នឹងព្រះអង្គមួយខ្ញុំមិនដឹងថាមួយហ្នឹងនាំនៅការផ្លាស់ប្រែនាំព្រះរាជរបស់ព្រះអង្គមករបៀបម៉េចទេប៉ុន្តែខ្ញុំបានមួយលោកអ្នកបងប្អូនអ្វីដែលសំខាន់គឺបានប៉ុណ្ណាយកប៉ុណ្ណឹងអាមែនសូមប្រាប់ទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនថាខ្ញុំធ្វើបានប៉ុណ្ណាខ្ញុំធ្វើយកប៉ុណ្ណឹងអាមែនខ្ញុំធ្វើបានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងខ្ញុំយកទៅណាខ្ញុំយកមកថ្វាយព្រះអង្គធនធានខ្ញុំមានប៉ុណ្ណាខ្ញុំថ្វាយ
ប៉ុណ្ណឹងពេលវេលារបស់ខ្ញុំមានប៉ុណ្ណាខ្ញុំធ្វើប៉ុណ្ណឹងព្រះអំណោយទានព្រះអង្គឲ្យខ្ញុំប៉ុណ្ណាខ្ញុំធ្វើប៉ុណ្ណឹងខ្ញុំចង់អរគុណតដល់បងប្អូនរបស់ក្រុមគ្រួសារជីវិតថ្មីដែលយើងមានបងប្អូនយើងជាច្រើនសុទ្ធតែជាអ្នកដឹកនាំជាអ្នកដែលបានជ្រើសរើសឆ្លើយតបការត្រាស់ហៅអ្នកខ្លះគាត់មានប័ណ្ណពិសោធន៍មានអំណោយទានមានដងខាងផ្នែកលេងភ្លេងគាត់លេងភ្លេងដើម្បីសរសើរដំកើងព្រះអង្គដើម្បីឲ្យលោកអ្នកបងប្អូនដទៃផ្សេងទៀតអាចថ្វាយបង្គំព្រះអង្គអ្នកខាងបច្ចេកទេសសំឡេងខាងបច្ចេកទេសអសរខាងបច្ចេកទេសលើអេក្រង់ខាងផ្នែកអ្នកដែលរៀបចំនៅក្នុងវេនថ្វាយបង្គំខាងបងប្អូនដែលបម្រើខាងកុមារជួយឲ្យកុមារស្គាល់ព្រះអង្គជួយលោកអ្នកបងប្អូនមានឱកាសថ្វាយបង្គំព្រះអង្គគ្រប់បែបយ៉ាងហើយយើងមានបងប្អូនយើងដែលបង្រៀននៅព្រះបន្ទូលព្រះអង្គគាត់ធ្វើបានប៉ុណ្ណឹងមានបងប្អូនយើងមួយចំនួនទៀតជាប្រធានដែលដឹកនាំក្រុមកោសិកាជួបជុំគ្នានៅតាមផ្ទះបើកផ្ទះខ្លួនឯងបើកការិយាល័យខ្លួនឯងបើកហាងកាហ្វេខ្លួនឯងដើម្បីទទួលឲ្យមានការសិក្សាព្រះបន្ទូលព្រះអង្គក្រុមខ្លះ5នាក់ក្រុមខ្លះ3នាក់ក្រុមខ្លះ10នាក់ក្រុមខ្លះក៏លើសជាងហ្នឹងប៉ុន្តែมันសំខាន់មានប្រមាណសំខាន់ធ្វើបានប្រមាណថ្វាយព្រះអង្គប៉ុណ្ណឹងអាមែនបើយើងធ្វើកិច្ចការឆ្លើយតបការត្រាស់ហៅរៀងរៀងខ្លួនរបស់យើងម្នាក់ម្នាក់បានប៉ុណ្ណាសូមធ្វើប៉ុណ្ណឹងដូចលោកអាន់ដ្រេគាត់ធ្វើបានប៉ុណ្ណាគាត់ថ្វាយប៉ុណ្ណឹងនៅក្នុងព្រះគម្ពីរបានចែងថាលោកអាន់ដ្រេគឺជាអ្នកដែលនាំលោកពេត្រុសឲ្យទូជឿលោកព្រះអង្គខ្ញុំជឿថាលោកអាន់ដ្រេម្នាក់នេះជាសិស្សរបស់ព្រះអង្គគាត់ក៏មានអំណោយទានខាងផ្សាយនឹងល្អដែរហេតុអីបានខ្ញុំជឿអញ្ចឹងគម្ពីរបានចែងក៏ដោយពីព្រោះគាត់ទៅដល់កន្លែងណាគាត់ប្រាប់គេពីដំណឹងល្អកន្លែងហ្នឹងគាត់គាត់ទៅលឺព្រះអង្គភ្លាមជួបមួយព្រះអង្គភ្លាមរត់ទៅហៅបងឲ្យមកជួបព្រះអង្គភ្លាមមានឯកសារដតីផ្សេងទៀតដែលបង្ហាញថាលោកអាន់ដ្រេគឺជាអ្នកដែលនាំដំណឹងល្អលោកប៉ូលនិងលោកបាណាបាសនាំដំណឹងល្អចេញពីអាស៊ីបូព៌ាអាស៊ីកើតចូលមកខាងផ្នែកអឺរ៉ុបខាងផ្នែកអ៊ីតាលីខាងផ្នែកនេះតែសម្រាប់លោកអាន់ដ្រេគាត់នាំដំណឹងល្អមកផ្នែកអាស៊ីដែលមកខាងខ្មែរយើងមកខាងនេះវិញមកខាងតំបន់ទុកគីមកតំបន់ខាងផ្នែកអាស៊ីបូព៌ាមកខាងផ្នែកអ៊ុយក្រែនពេលបច្ចុប្បន្នមកខាងផ្នែករុស្ស៊ីមកខាងផ្នែកខាងនេះវិញគាត់គឺជាអ្នកដែលនាំដំណឹងល្អមកតាមទិសផ្សេងមួយទៀតដែលព្រះអង្គប្រើប្រាស់អ្នកដទៃទិសផ្សេងទិសផ្សេងមួយទៀតខ្ញុំជឿជាក់ថាគាត់ក៏ជាអ្នកដែលផ្សព្វផ្សាយដំណឹងល្អដែរនៅមានគ្រាមួយនៅពេលដែលលោកអាន់ដ្រេចូលរួមក្នុងកម្មវិធីមួយនៅពេលដែលគេចាប់ដើមធ្វើពិធីបុណ្យចម្លងមានជនជាតិក្រិចមួយចំនួនមកចូលរួមដែរនៅក្នុងយ៉ូហានជំពូក12ខទី20ដល់ខទី22ហើយពេលដែលគាត់ឆ្លងយោបល់ព្រះអង្គមានមនុស្សមកក្រុមចង់ជឿលើព្រះអង្គប៉ុន្តែគាត់ចង់ឆ្លងយោបល់ព្រះអង្គប៉ុន្តែព្រះអង្គបរៀនមេរៀនអ្វីមួយយ៉ាងដែលមានន័យជាទីបំផុតទៅកាន់សិស្សរបស់ព្រះអង្គសូមស្ដាប់យ៉ូហានជំពូកទី12ខទី20ដល់ខទី22ក្នុងចំណោមអស់អ្នកដែលបានទៅថ្វាយបង្គំព្រះជាម្ចាស់ក្នុងឱកាសបុណ្យចម្លងមានជនជាតិក្រិចខ្លះដែរគេចូលទៅជិតលោកភីលីបជាអ្នកភូមិពេតសៃដាក្នុងស្រុកកាលីលេហើយពោលថាលោកម្ចាស់យើងខ្ញុំចង់ជួបលោកយេស៊ូលោកភីលីបទៅប្រាប់លោកអាន់ដ្រេហើយលោកអាន់ដ្រេនិងលោកភីលីបចូលទៅគាល់ព្រះយេស៊ូគាត់ចូលទៅឆ្លងយោបល់តែមើលគេឲ្យគេសុំជួបព្រះអង្គហើយជួបបានអត់តបមកព្រះអង្គបរិញ្ញចេះព្រះយេស៊ូមានព្រះបន្ទូលទៅគេថាឥឡូវនេះដល់ពេលកំណត់ដែលបុត្រមនុស្សត្រូវសម្ដែងសេរីរុងរឿងហើយខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាក្របស្រូវត្រូវធ្លាក់ដល់ដីហើយបើមិនងាប់ទេក្របនោះនៅតែមួយដដែលផ្ទុយទៅវិញបើក្របស្រូវនោះងាប់វានឹងបង្កើតផលបានច្រើនអ្នកណាស្រឡាញ់ជីវិតរបស់ខ្លួន
អ្នកនោះនឹងបាត់ជីវិតទៅរីឯអ្នកដែលមិនជំពាក់ចិត្តនឹងជីវិតរបស់ខ្លួនក្នុងលោកនេះទេនឹងរក្សាជីវិតខ្លួនឲ្យនៅស្ថិតស្ថេរអស់កលជានិច្ចបើអ្នកណាចង់បម្រើខ្ញុំសូមស្ដាប់អ្នកនោះត្រូវមកតាមខ្ញុំខ្ញុំនៅទីណាអ្នកបម្រើរបស់ខ្ញុំក៏នៅទីនោះដែរបើអ្នកណាបម្រើខ្ញុំព្រះបិតានឹងលើកកិត្តិយសអ្នកនោះព្រះអង្គបរៀនមេរៀនមួយសំខាន់មែនទែនទៅកាន់សិស្សរបស់ព្រះអង្គព្រះអង្គបរៀនអំពីកូកាអ្វីមួយយ៉ាងនៃគុណតម្លៃមួយនៃអ្នកដែលដើរតាមព្រះអង្គអ្នកដែលចង់ដើរតាមព្រះអង្គគឺគេរស់នៅក្នុងជីវិតរបស់ពួកគេជាអ្នកបម្រើព្រះអង្គជាអ្នកដែលទៅតាមព្រះអង្គពាក្យថាទៅតាមព្រះអង្គគឺមានន័យថាព្រះអង្គទៅកន្លែងណាគេទៅកន្លែងនោះដែរនៅព្រះពីចាយចេះអ្នកណាបម្រើខ្ញុំព្រះបិតានឹងលើកកិត្តិយសអ្នកនោះអស់អ្នកដែលបម្រើព្រះជាម្ចាស់អស់អ្នកដែលសម្រេចចិត្តថាខ្ញុំជ្រើសរើសធ្វើអីមួយយ៉ាងលោកគ្រូទៅកន្លែងណាខ្ញុំទៅកន្លែងនោះលោកអ្នកបងប្អូនព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះជាម្ចាស់បានបញ្ជូនមកស្របតាមការស្នើសុំរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីមកជួយសិស្សរបស់ព្រះអង្គគឺលោកអ្នកបងប្អូនហើយនិងខ្ញុំនិងមានបងប្អូនដទៃផ្សេងទៀតនៅជុំវិញពិភពលោកទាំងមូលព្រះអង្គដឹកនាំយើងទៅកន្លែងដែលព្រះអង្គត្រូវដឹកនាំព្រះអង្គនាំក្រុមជំនុំរបស់ព្រះអង្គដើម្បីបំពេញបុព្វហេតុដើម្បីបំពេញកិច្ចការដែលព្រះអង្គត្រាស់ហៅយើងឲ្យបំពេញនៅក្នុងស្រុកទេសនីមួយៗរហូតទៅដល់ទីដាច់ស្រយាលនៃពិភពលោកព្រះអង្គដឹកនាំប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គដឹកនាំអ្នកបម្រើព្រះអង្គព្រះអង្គទៅណាអ្នកបម្រើព្រះអង្គទៅនោះដែរអាមែនហើយនៅព្រះគម្ពីរបានចែងថាក្របពូជអ្នកបម្រើប្រៀបបីដូចជាក្របពូជមួយក្របពូជនោះបើមិនធ្លាក់ដល់ដីហើយងាប់នៅក្នុងដីទេក្របពូជនោះនឹងមិនដុះឡើងហើយបង្កើតផលផ្លែទេប្រសិនបើលោកអ្នកបងប្អូនយកក្របស្រូវមួយក្របរក្សាទុកនៅក្នុងប្រអប់មួយដ៏ស្រស់ស្អាតជាទីបំផុតលោកអ្នកបងប្អូនអាចរក្សាក្របស្រូវនោះចង់យូរប៉ុណ្ណាក៏ដោយក្របស្រូវនោះនៅតែក្របស្រូវដដែលក្របស្រូវមួយក្របនោះវានៅតែមួយក្របដដែលនៅព្រះគម្ពីរចែងថាអ្នកដែលជំពាក់ជីវិតជំពាក់ជីវិតធ្វើឲ្យជីវិតខ្លួនឯងពាក់ព័ន្ធធ្វើឲ្យជីវិតខ្លួនឯងពឹងអាស្រ័យធ្វើឲ្យជីវិតខ្លួនឯងនៅជាប់នឹងតែអ្វីដែលនៅលើផែនដីទេក្នុងព្រះគម្ពីរចែងថាគេនឹងបាត់ជីវិតពីព្រោះគេជំពាក់ជីវិតរបស់ពួកគេនៅលើផែនដីនេះដោយសារគេចង់បានជីវិតក្នុងព្រះគម្ពីរបានចែងថាគេនឹងបាត់ជីវិតវិញផ្ទុយទៅវិញអ្នកដែលអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតទុយទៅវិញអ្នកដែលអនុញ្ញាតឲ្យព្រះជាម្ចាស់បំផ្លាស់បំប្រែជីវិតរបស់យើងប្រៀបបីដូចយើងយកជីវិតរបស់យើងដាក់ចុះចូលទៅក្នុងដីហើយអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលធ្វើវិញអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលបណ្ដោះជីវិតរបស់យើងឡើងវិញព្រោះក្នុងព្រះគម្ពីរបានឲ្យការប្រៀបធៀបមួយផ្សេងទៀតរវិលពូលដែលគាត់និយាយថាខ្ញុំពូលហើយនឹងអាប៉ូឡូសម្នាក់ដាំម្នាក់ស្រោចទឹកទេតែព្រះជាម្ចាស់ដែលអ្នកដែលធ្វើឲ្យដុះឡើងហើយបង្កើតផលផ្លែជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺព្រះជាម្ចាស់ទេដែលជាអ្នកដែលធ្វើឲ្យបង្កើតផលផ្លែប៉ុន្តែគ្រាប់ពូជដែលព្រះជាម្ចាស់អាចប្រើដើម្បីបង្កើតផលផ្លែលួសត្រាតែយើងនៅកន្លែងណាដែលព្រះអង្គនៅទៅកន្លែងណាដែលព្រះអង្គទៅលួសត្រាតែយើងលក្ខណៈអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងអនុញ្ញាតឲ្យព្រះអង្គប្រើជីវិតរបស់យើងគឺប្រៀបបីដូចជាយើងដាក់ជីវិតរបស់យើងចុះទៅក្នុងដីរបស់ព្រះអម្ចាស់ប្រសិនបើលោកអ្នកបងប្អូនដាក់គ្រាប់ស្វាយចន្ទទី1ចូលទៅក្នុងដីហើយគ្រាប់ស្វាយចន្ទទីនោះវាងាប់ហើយវាដុះឡើងទ
ៅជាដើមឈើមួយពេលដែលគ្រាប់ស្វាយចន្ទីនោះវាងាប់ពេលដែលដើមចន្ទីដុះឡើងចេញពីគ្រាប់ចន្ទីហ្នឹងលោកអ្នកបងប្អូនទោះបីជាទៅជីកកាយក្រោមឫសគល់របស់វាអាកន្លែងដាក់គ្រាប់ឲ្យមុនមិនក៏ទៅរកគ្រាប់ហ្នឹងលែងឃើញដែរគ្រាប់ហ្នឹងវាបានងាប់ក្នុងព្រះពិចារណាថាវាងាប់ហើយវាដុះឡើងคล้ายទៅជាដើមឈើមួយវិញក្របស្រូវមួយបានដាក់ចូលដល់ក្នុងដីវាបានងាប់វាលែងមានវត្តមានរបស់វាជាក្របស្រូវទៀតហើយតែក្របស្រូវនោះคล้ายទៅជាគួរស្រូវគួរស្រូវនោះបង្កើតផលផ្លែមួយជា30មួយជា60មួយជា100ក្របស្វាយក្របចន្ទីដែលលោកអ្នកបងប្អូនដាក់ដល់ដីហើយថ្ងៃណាមួយវានឹងបាត់ចេញពីដីនោះប៉ុន្តែជំនួសក្របគឺដើមហើយនៅក្នុងដើមមានផលផ្លែហើយផលផ្លែច្រើនហើយពេលដែលមានផលផ្លែហើយវាអាចតទៅមុខទៀតព្រះអង្គបានមានព្រះបន្ទូលថានេះគឺជាលក្ខណៈសិស្សរបស់ព្រះអង្គសិស្សរបស់ព្រះអង្គគឺជាមនុស្សដែលតាមព្រះអង្គសិស្សរបស់ព្រះអង្គគឺជាមនុស្សដែលអនុញ្ញាតឲ្យព្រះអង្គប្រើដើម្បីឲ្យយើងអាចបង្កើតផលផ្លែទោះបីថ្ងៃណាមួយដើមនោះលែងបង្កើតផលផ្លែទៀតប៉ុន្តែគ្រាប់ពូជដែលបានកើតចេញពីដើមនោះដុះផលផ្លែមិនដឹងជាទៅដល់ណាដល់ណីខ្លះយើងមិនអាចរាប់អស់មិនអាចពិពណ៌នាបានពីព្រោះព្រះជាម្ចាស់ជាអ្នកដែលធ្វើឲ្យដុះហើយបង្កើតផលផ្លែអាមែនជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គជាអ្នកដែលធ្វើឲ្យដោះព្រះអង្គជាអ្នកដែលធ្វើឲ្យបង្កើតផលផ្លែខ្ញុំសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងលោកអ្នកបងប្អូនលោកអង់ត្រេជាមនុស្សដែលចង់ដឹងចង់ឮព្រះអង្គជាមនុស្សចង់ស្គាល់ព្រះអង្គខ្ញុំសូមគោរពអញ្ជើញលោកគ្រូកងវៀលក្រុមអភិបាលរបស់ក្រុមជំនុំអ្នកដឹកនាំក្រុមអធិដ្ឋានសូមអញ្ជើញឡើងមកខាងមុខខ្ញុំចង់និយាយទៅកាន់មនុស្សមួយចំនួនបងប្អូនមួយចំនួននៅទីនេះបើជាមានបងប្អូនខ្លះនិយាយថាខ្ញុំចង់ស្គាល់ព្រះអង្គខ្ញុំចង់ស្គាល់ព្រះអង្គថែមទៀតប៉ុន្តែលោកអ្នកបងប្អូនអត់ដែលយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតនៅឡើយលោកអង់ត្រេគាត់ជាមនុស្សដែលចង់ស្គាល់ព្រះមេស៊ីព្រះសង្គ្រោះគាត់តែគេឮពីព្រះអង្គគាត់ចង់ស្គាល់ឬក៏លោកអ្នកបងប្អូននាំមិត្តភក្តិគ្រួសារថ្ងៃនេះលោកអ្នកបងប្អូនអត់ដឹងថាលោកអ្នកបងប្អូននាំអ្នកណាមកទេបន្ទាប់ពីគាត់ជឿព្រះអង្គហើយគាត់អាចក្លាយជាមនុស្សម្នាក់ដែលមានលក្ខណៈដូចលោកពេត្រុសឬធ្វើកិច្ចការច្រើនទៀតលើសលោកពេត្រុសទៅទៀតយើងក៏អត់ដឹងដែរលោកអ្នកបងប្អូនអត់ដឹងទេថាកូនរបស់លោកអ្នកបងប្អូនដែលលោកអ្នកបងប្អូនអធិដ្ឋានឲ្យដែលចំណាយពេលសិក្សាព្រះគម្ពីរជាមួយប្អូនរបស់លោកអ្នកបងប្អូនមិត្តភក្តិរបស់លោកអ្នកបងប្អូនយើងអត់ដែលដឹងទេតែបើថ្ងៃនេះគាត់នៅជាមួយហើយយើងនាំមកអាចសូមអញ្ជើញនាំគាត់មកខាងមុខទទួលការអធិដ្ឋានជាមួយបានទេយើងមានក្រុមអ្នកដឹកនាំរបស់យើងនៅទីនេះដែលចេះអធិដ្ឋានលោកអ្នកបងប្អូនមួយចំនួនទៀតដែលចង់ស្គាល់ព្រះអង្គសូមអញ្ជើញឡើងមកខាងមុខទទួលការអធិដ្ឋានហើយខ្ញុំលើកទឹកចិត្តដែរថាមិនមែនគ្រាន់តែទទួលការអធិដ្ឋានប៉ុន្តែចំណាយពេលសិក្សាព្រះបន្ទូលព្រះអង្គនៅក្នុងថ្នាក់របស់យើងផងដែរចូលរួមក្នុងក្រុមកោសិកាដើម្បីយើងអាចសិក្សាពីព្រះបន្ទូលព្រះអង្គមួយគ្នាដើម្បីយើងអាចអធិដ្ឋានជាមួយគ្នាខ្ញុំចង់ជំរុញទឹកចិត្តលោកអ្នកបងប្អូនមួយទៀតបើយើងជាសិស្សរបស់ព្រះអង្គចូលបំរើព្រះអង្គទាំងស្រុងព្រះអង្គទៅទីណាខ្ញុំទៅទីនោះដែរហើយលោកអ្នកបងប្អូនខ្ញុំសូមជម្រាបមួយកុំភ័យខ្លាចការខាតបង់ក្នុងព្រះគម្ពីរបានចែងមិនមែនពាក្យរបស់ខ្ញុំទេព្រះមានព្រះបន្ទូលថាអ្នកណាបំរើខ្ញុំព្រះបិតាខ្ញុំនឹងផ្ដល់កិត្តិយសដល់អ្នកនោះព្រះអង្គនឹងផ្ដល់កិត្តិយសទៅដល់អ្នកដែលបញ្ញាចិត្តថាខ្ញុំបំរើព្រះអង្គព្រះអង្គនឹងផ្ដល់កិត្តិយសដល់អ្នកដែលបញ្ញាចិត្តថាខ្ញុំនឹងធ្វើតាមព្រះអង្គទោះបីខ្ញុំមានតិចតួចខ្ញុំនឹងធ្វើតាមព្រះអង្គទោះបីខ្ញុំចេះបរៀនតិចតួចខ្ញុំបរៀនទោះបីខ្ញុំមានតិចតួចក៏ខ្ញុំនឹងថ្វាយព្រះអង្គជាអ្នកដែលពហុគុណសម្រាប់លោកអ្នកបងប្អូនដែលជួបវិបត្តិលោកអ្នកបងប្អូនដែលជួបឧបសគ្គផ្សេងផ្សេងដែលត្រូវការការអធិដ្ឋានសូមជួយឡើងមកខាងមុខឥឡូវនេះបាទ
យើងនៅបើកនៅខាងមុខដើម្បីទទួលការអធិដ្ឋានហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានដាក់ដៃលើខ្លួនឯងឥឡូវនេះហើយគណៈពេលដែលលោកអ្នកបងប្អូនដែលត្រូវការការអធិដ្ឋានសូមបន្តឡើងមកខាងមុខលោកអ្នកបងប្អូនដែលអត់ត្រូវការទេសូមដាក់ដៃអធិដ្ឋាននៅលើដួងចិត្តរបស់យើងខ្ញុំនឹងអធិដ្ឋានសូមឲ្យមានដួងចិត្តដូចលោកអាន់ដ្រេសូមឲ្យសិស្សរបស់ព្រះអង្គនៅក្នុងក្រុមគ្រួសារជីវិតថ្មីឲ្យមានលក្ខណៈដូចលោកអាន់ដ្រេដែលជាសិស្សរបស់ព្រះអង្គអូហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាបិតានៃទូបង្គំព្រះម្ចាស់គុណសូមអរព្រគុណទ្រង់ព្រះម្ចាស់ហើយបងឲ្យសូមព្រះម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នាព្រះម្ចាស់ឲ្យមានជីវិតរស់នៅដូចជាសិស្សរបស់ព្រះអង្គមករូបឈ្មោះអាន់ដ្រេដែរព្រះម្ចាស់ហើយជាអ្នកដែលចង់ស្គាល់ជាអ្នកដែលចង់ដឹងជាអ្នកដែលចង់ឮពីព្រះអង្គព្រះម្ចាស់បិតានៃទូបង្គំគាត់ចង់ដឹងគាត់ចង់ឮរហូតដល់គាត់សួរថាព្រះអង្គនៅណាគាត់ចង់ស្គាល់បិតានៃទូបង្គំសូមជួយកូនទាំងអស់គ្នាឲ្យមានលក្ខណៈដូចអាន់ដ្រេនៅពេលដែលព្រះអង្គហៅកូនទាំងអស់គ្នាធ្វើអ្វីមួយកូនឆ្លើយតបព្រះម្ចាស់នៅពេលដែលព្រះអង្គប្រើកូនឲ្យធ្វើអ្វីមួយព្រះម្ចាស់ហើយកូននឹងជ្រើសរើសធ្វើព្រះម្ចាស់ទោះបីជាធ្វើឲ្យបានតិចតួចធ្វើឲ្យបានស្ដួយស្ដើងយ៉ាងណាក៏ដោយតែកូនរាល់គ្នាជ្រើសរើសធ្វើឲ្យនាំលទ្ធផលមកថ្វាយដល់ព្រះអង្គវិញព្រះម្ចាស់បិតានៃទូបង្គំសូមជួយកូនទាំងអស់គ្នាព្រះម្ចាស់ហើយឲ្យកូនទាំងអស់គ្នាប្រៀបឲ្យដូចជាគ្រាប់ពូជមួយព្រះម្ចាស់ដែលនឹងដោះនៅក្នុងស្រែព្រះម្ចាស់ដែលអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលបណ្ដោះកូនទាំងអស់គ្នាឡើងដើម្បីឲ្យកូនរាល់គ្នាបណ្ដោះឡើងហើយបង្កើតផលផ្លែថ្វាយទៅដល់ព្រះអង្គត្បិតព្រះអង្គនៅទីណាកូនទាំងអស់គ្នាចង់នៅទីនោះដែរព្រះម្ចាស់ហើយព្រះអង្គទៅកន្លែងណាកូនរាល់គ្នាចង់ទៅកន្លែងនោះព្រះម្ចាស់ព្រះអង្គកំពុងតែធ្វើអ្វីនៅក្នុងស្រុកខ្មែរកូនទាំងអស់គ្នាចង់ចូលរួមចំណែកដើម្បីនឹងធ្វើដែរព្រះម្ចាស់ហើយបិតានៃទូបង្គំគុណសូមអរព្រគុណទ្រង់ព្រះម្ចាស់គុណសូមអរព្រគុណទ្រង់សូមជួយកូននៅបងប្អូនកូនប្រុសម្ចាស់ហើយដើម្បីបំពេញកិច្ចការដែលព្រះអង្គបានបដិធ្វើតាមរយៈជីវិតរបស់កូនទាំងអស់គ្នានៅក្នុងជីវិតរបស់កូនទាំងអស់គ្នាដោយខ្សែជីវិតរបស់លោកអាន់ដ្រេកូនអធិដ្ឋាននៅក្នុងព្រះនាមដ៏គង់គូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ